បាទសួស្តីបងប្អូនទាំងអស់បាទថ្ងៃនេះមាន promotion ឈុតជើងឈើ4មុខបាទផលិតផលប្រទេសថៃមានការធានាជូនពីក្រុមហ៊ុនរយៈពេល3ខែឥឡូវយើងមើលទទួលបានម៉ូទ័របាទទី1យើងទទួលបានម៉ូទ័រខ្វីលឈើបាទកម្លាំង980វ៉ាត់ទី2យើងទទួលបានម៉ូទ័រជ្រៀកឈើនេះកម្លាំងវា1650វ៉ាត់បាទនឹងប្រភេទផ្លែអត្តកំបៃហើយទី3នោះទទួលបានម៉ូទ័រឈូឈើប្រភេទផ្លែវា82បាទមុខ82ហើយទី4ចុងក្រោយគឺម៉ូទ័របាញ់ដាច់គោលប្រើភ្លើងបាទ F3 បាទគឺបាញ់គោលបាន3ហ៊ុនចុះបាទអញ្ចឹងបើបងប្អូនយើងមានចំណាប់អារម្មណ៍ឈុតជើងឈើបាទឈុតជើងឈើ4មុខហ្នឹងបាទយើងមានការចុះតម្លៃពិសេសផងបាទពី152ចុះដល់សល់តែ122តែប៉ុណ្ណោះបាទសម្រាប់5ឈុតដំបូងបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បាទសូមតាក់ទងទូរស័ព្ទខាងលើបាទសូមអរគុណ